បាទសួស្តីនិងសូមស្វាគមន៍ដល់អ្នកនរគ្នាដែលមកកាន់ Channel របស់លោកគ្រូថ្ងៃនេះខ្ញុំសប្បាយរីករាយមែនទែនដែលបានធ្វើវីដេអូចែករំលែកនៅចំណេះដឹងគណិតវិទ្យាលើផ្នែកអង្តិក្រាលបាទអញ្ចឹងវីដេអូនេះគឺជាវីដេអូបន្តនៅមេរៀនអង្តិក្រាលបាទគឺមេរៀនទី9 primitive និងអង្តិក្រាលមិនកំណត់បាទអញ្ចឹងយើងចាប់ផ្ដើមផ្ដោតទៅលើប្រភេទគណនាអង្តិក្រាលហើយនឹងវិធីសាស្ត្រគណនាអង្តិក្រាលបាទអញ្ចឹងអង្តិក្រាលដែលមានរាង sin សេគុណ n cos x dx គឺគេត្រូវបដូរអថេរគេប្រើពាក្យបដូរអថេរក៏បានឬក៏យើងប្រើពាក្យតាងក៏បានអញ្ចឹងយើងតាងអុយឲ្យស្មើជាមួយ sin ដោយសារ sin វាជាគោលរបស់ស្វ័យគុណ n អញ្ចឹងគេត្រូវតាងអុយស្មើ sin ហើយផ្ទុយមកវិញបើសិនជា cos សេគុណ n dxសំទោស cos សេគុណ n x sin x dx គេត្រូវបដូរឬក៏ត្រូវតាងអុយឲ្យស្មើនឹង cos ឲ្យតាងគោលនៃស្វ័យគុណនេះណាអញ្ចឹងអាណាមានស្វ័យគុណយើងតាងអុយស្មើហ្នឹងទៅនិយាយឲ្យខ្លីបាទបើ sin សេគុណ n យើងតាងអុយស្មើ sin ទៅបើ cos សេគុណ n យើងតាងអុយស្មើ cos ទៅមួយទៀតគឺតង់សង់សេគុណ n dx លើ cos ការ៉េអាហ្នឹងគេតម្រូវឲ្យយើងតាងអុយស្មើនឹងតង់សង់ x ហើយបើគោតង់សង់សេគុណ n dx លើ sin ការ៉េគេត្រូវតាងអុយឲ្យស្មើជាមួយនឹង cos បាទអញ្ចឹងដើម្បីឲ្យមានភាពកាន់តែច្បាស់លាស់ទៅលើប្រភេទវិធីសាស្ត្រនេះគឺយើងចូលដល់លំហាត់តែម្ដងបាទអញ្ចឹងលំហាត់ er ចេញមកហើយអញ្ចឹង er គឺ sin ស្វ័យគុណ 2 x cos x dx អញ្ចឹងវាចូលប្រភេទវិធីសាស្ត្រទី1បាទរៀងហ្នឹងអញ្ចឹងដោយសារ sin មានការ៉េអញ្ចឹងគេត្រូវតាងអុយឲ្យស្មើជាមួយនឹង sin តោះយើងមើលចម្លើយតែម្ដង let's go បាទនេះឃើញគេតាងទេយើងតាងអុយស្មើ sin ដោយសារ sin វាមានស្វ័យគុណ 2 នេះអញ្ចឹងគេត្រូវតាងអុយស្មើ sin សូមបញ្ជាក់ថាកុំតាងដល់ស្វ័យគុណ 2 ណាគឺយើងតាងទៅត្រឹម sin បានហើយតែតាងត្រូវតែ derivative ក្បួនខ្នាតគឺអញ្ចឹងតែតាងហើយត្រូវតែ derivative អញ្ចឹងយើង derivative អុយនឹងធៀបជាមួយអថេរ x ទៅដោយសារអាវាគឺ x បើសិនជាកន្លែងនេះ sin ទេអាហ្នឹងយើងធៀបជាមួយ d ទេបាទអញ្ចឹងយើង derivative sin យើងដូរភេទទៅជា cos ហើយយើងបោះ dx វឹងមកកាលណាបោះមកវាចែកទៅជាគុណបោះមកគុណមកអញ្ចឹងវាទៅជា cos x គុណ dx អូខេអញ្ចឹងយើងយក er យកប្រធានលំហាត់យកមកបដូរអថេរតែម្ដងអញ្ចឹងដោយសារយើងតាំងអុយស្មើ sin យើងអត់តាំងដល់ការ៉េទេអញ្ចឹងការ៉េត្រូវរក្សាដដែលអញ្ចឹងវាទៅជាអុយការ៉េណាហើយ cos x dx យើងបានទាញខ្វក់ឡើងនេះ cos x dx ស្មើ d អុយអញ្ចឹងយើង cos x dx យើងដូរដាក់ d អុយទៅអញ្ចឹងវាទៅជាអង្តិក្រាលស្វ័យគុណដែលមានអថេរវាអុយអញ្ចឹងកាលណាអង្តិក្រាលស្វ័យគុណគឺយើងចេញមកឡើងស្វ័យគុណមួយលេខអញ្ចឹងឡើងដល់ណាចែកដល់ហ្នឹងដោយសារវាការ៉េវាត្រូវឡើងដល់3ត្រូវចែកដល់3ហើយបូកសេកាលណាចេញពីអង្តិក្រាលគេបូកចំនួនពិតសេមួយហើយយើងជំនួសអុយវិញអុយយើងបានតាំងស្មើ sin x អញ្ចឹងកន្លែងអុយយើងដូរដាក់ sin ទៅអញ្ចឹង sin x លើកជាគីបអត្ថន័យរបស់វាគឺ sin គីប x មានន័យស្មើគ្នាទេអាហ្នឹងបាទអញ្ចឹងនេះគឺជា answer របស់ er គឺ sin គីប x លើក3បូក c បាទអញ្ចឹងយើងចាប់ដើមងាកទៅដល់ide បាទតើលំហាត់ide វារៀងម៉េចវិញបាទចេញមកប្រុចហើយគឺ ide គឺអង្តិក្រាល cos គីប x sin x dx បាទនេះអង្តិក្រាលវា cos គីប x sin x dx បាទអញ្ចឹងអានេះគឺ cos ជាអ្នកស្វ័យគុណវិញអញ្ចឹងគេត្រូវតាំងអុយឲ្យស្មើជាមួយនឹងcos បាទតាំងអុយស្មើ cos អញ្ចឹងក្រោយពីយើងតាំងហើយយើងត្រូវតែ derivative បាទ derivative អញ្ចឹង d អុយលើ dx មក derivative cos ដូរភេទទៅជា sin ប៉ុន្តែមានដកអ្នកនរគ្នាត្រូវចងចាំថាអនុគមត្រីកោណមាត្រមាន4អនុគមណាដែលផ្ដើមដោយអក្សរ c ពី derivative ត្រូវតែចេញដកអញ្ចឹង cos ក៏ចេញដក cos តង់សង់ក៏ចេញដកដែរបាទអញ្ចឹង cos x derivative ទៅបានដក sin បោះដកយកមកផ្ញើមួយ d អុយទៅហើយ dx បោះចេញឡើងវាយឡើងវាគុណអញ្ចឹង dx បោះទៅវាគុណជាមួយ sin ឃើញទេអញ្ចឹងដកឲ្យស្មើដក d អុយស្មើ sin x dx យក ide មកជំនួសចូល cos x លើកជាគីប
chẳng cả lại cô dương tăng smart ui vì tao chỉ ui kịp hãy xin x dx vì smart đo để ui question nhà đo trên một khéo ăn vừng chẳng từ chỉ đo ăn ui kịp để ui ok chẳng đo nào đại tế hãy nên chia ăn xoay côn biết đấy châu ăn xoay côn đó hốt chẳng vía là xoay côn buồn này bộ bay là buồn là nó na chạy đòn nặng hãy buộc xe tới hay chuyển nút ở chỗ với trình project trong chưa chạy tha khi dương nâng kết tha vị thi xa ca kệ này ăn để ra một hết ní cứ nghe số là lúc ru control nâng đó là cầm lăng chất và khi dương mệt tén tha khi dương có cắt cho thưa bạn các bị ban 10 video bọc ru này bạn nè chẳng dương bản to tiết tao miền riêngបែបណាទៀតចឹងចូលដល់លំហាត់ E3 បាទចឹងលំហាត់ E3 យើងគឺចូលដល់កណិតង់ម្ដងចឹងតង់ x គុណ 1dx លើកូការ៉េចឹងវិធីសាស្ត្រខាងលើបានប្រាប់ថាឲ្យយើងតាំងអ៊ុយស្មើជាមួយនឹងតង់សង់បាទចឹងតាំងអ៊ុយស្មើនឹងតង់សង់ហើយត្រូវចងចាំ derivative តង់សង់អ្នកនរគ្នាសូវជួបទេ derivative តង់ចឹង derivative តង់មិនមែនចេញគោតង់សង់ទេណាខុសពី sin ចេញគោប៉ុន្តែតង់មិនមែនដូរភេទទេណាបាទចឹងបើយើងអត់សូវជួបយើងភ្លេចយើងអាចបំលែងបន្តិចទៅតង់វាស្មើជាមួយនឹង sin ទៅគោពេលដែលយើង derivative តាមអ៊ុយ derivative ចឹងពេលនោះវាលទ្ធផលរបស់វានឹងចេញ1លើកូការ៉េមកហើយចឹង derivative តង់សង់គឺចេញ1លើកូការ៉េបាទហើយយើងបោះ dx មកវាគុណវាលើគុណលើចឹងវាគុណលើវាទៅជា dx ធម្មតាវាគុណ1ចឹងវា dx លើកូការ៉េចឹង dx យើងស្មើ dx លើកូការ៉េបាទរលូនទេម្ដងណាចេញមកព្រឹបទៅហើយចឹងដូរទៅតង់សង់នេះដូរដាក់អ៊ុយមកព្រោះយើងតាំងស្មើអ៊ុយហើយអា dx លើកូការ៉េនេះឥឡូវយើងទីខ្វល់ហើយនេះយើងបោះរក dy នេះចឹងកូ dx លើកូការ៉េ x នេះវាស្មើ dy ចឹងមកដុំណា dx លើកូការ៉េ x ហ្នឹងដូរដាក់ dy ផឹងហើយនេះជាអាំងស្វ័យគុណទៀតដែរស្វ័យគុណវា1ណាចឹងចេញមកការ៉េចេញមក2ចឹងចែក2មកបូកសេហើយជួអ៊ុយចូលវិញមកចឹងតង់ x លើកជាគីបសំទោសតង់ x លើកជាការ៉េបានន័យថាតង់ការ៉េ x នៃដូចគ្នាចែក2បូកសេទៅហើយរួចខ្លួនចឹង E3 ហើយយើងចូលដល់ E4 បាទចូលដល់ E4 ណាជាចូលដល់វិធីសាស្ត្រចុងក្រោយព្រោះយើងបានមាន4វិធីសាស្ត្រណាបាទចេញមកប្រូចហើយ E4 ចេញមកប្រូចហើយចឹងអាំងកូគីប x dx លើ sin ការ៉េ x បាទចឹងវិធីសាស្ត្រខាងលើបងអស់បានប្រាប់យើងថាឲ្យយើងតាំងអ៊ុយស្មើជាមួយនឹងកូតង់សង់ x បាទចឹងកុំឲ្យខាត់ពេលយើងចាប់ផ្ដើមចូលដល់វិធីតាំងតែម្ដងចឹងយើងតាំងអ៊ុយស្មើជាមួយនឹងកូតង់សង់ x ហើយត្រូវចងចាំ derivative កូតង់គឺចេញសញ្ញាដកណាបាទចឹង1លើ sin ការ៉េ x បាទរូបមុន derivative កូតង់សង់ x ណាបោះដកមួយវឹងមកផ្ញើជាមួយនឹង dy មកចឹងបោះដកនេះមក dy មកវាទៅជាដក dy ចឹងខៃ dx យើងបោះវៃទៅវានៅឡើងទៅលើបោះទៅឡើងទៅលើហើយចឹងវាឡើងទៅលើវាគុណនឹង1វានៅ dx ដែរណាអញ្ចឹងវាទៅជាដក dy ស្មើនឹង dx លើ sin ការ៉េយកប្រធាន e3 e សំទោស e4 យកមកដូរទៅចឹងកូតង់សង់ x យើងដូរដាក់អ៊ុយប៉ុន្តែអ៊ុយយើងស្មើដល់កូតង់សង់ x ទេចឹងវានៅជាប់គីបចឹងវាទៅយកគីបdx លើ sin ការ៉េ x នេះយ៉ាងទាញមិញហ្នឹងគឺវាស្មើនឹងដក dy អញ្ចឹងដាក់ដក dy quest សញ្ញាដកចេញមកមុខអាំងវឹងទៅជាអាំងអ៊ុយគីប dy គឺជាអាំងស្វ័យគុណដែលមានអថេវាអ៊ុយអញ្ចឹងវាជារូបមន្តហើយអញ្ចឹងចេញមកប្រូចស្វ័យគុណឡើងដល់4ឡើងដល់ណាចែកដល់ហ្នឹងបូកសេហើយចំនួនអ៊ុយចូលវិញមកអ៊ុយស្មើប៉ុន្មានដាក់ចូលនៅកន្លែងហ្នឹងវិញមកវាទៅជាកូតង់សង់សគុណ 4x ចែក4បូកសេណាបាទនេះហើយគឺជា answer របស់ E4 អញ្ចឹងវិធីសាស្ត្រនៃការកណនាអន្តរការទាំង4នេះខ្ញុំបានដាក់ឧទាហរណ៍គំរូឲ្យស្រាប់ហើយបាទនេះគឺជាដើមទុនមួយសម្រាប់ឲ្យយើងទៅស្រាវជ្រាវបន្ថែមទៅទៀតបាទយកទៅបំបែកការគិតបន្តទៅទៀតនៅលំហាត់ផ្សេងដែលមានរាងបែបហ្នឹងបាទដែលមានរាងបែបហ្នឹងអូខេអញ្ចឹងលោកគ្រូជឿជាក់យ៉ាងមុតមមថាយើងអាចយកវីដេអូនេះជាត្រីវិស័យមួយសម្រាប់ទៅដោះស្រាយលំហាត់អន្តរការដែលមានរាងបែបហ្នឹងតែវាអាចខុសមុំខុសស្វ័យគុណខុសអីចឹងទៅណាខ្ញុំរៀនតែមុំ x ដល់ពេលលំហាត់ផ្សេងវាដាក់មុំ 2x ចឹងទៅក៏យើងអាចធ្វើបានបាទខុសស្វ័យគុណខុសអីទីទួយក៏យើងអាចធ្វើបានអូខេអញ្ចឹងគ្រូគ្រប់ត្រជានិច្ចណាហើយសូម
ជួយចុច subscribe ចំពោះអ្នកនរគ្នាដែលមិនទាន់ចុច subscribe ឲ្យ channel របស់ខ្ញុំហើយជួយ share like ចែករំលែកទៅដល់មិត្តភ័ក្តិយើងទាំងអស់គ្នាដែលបានស្គាល់យើងនឹងឲ្យបានរៀនគណិតវិទ្យាជាមួយនឹងវីដេអូនេះបាទនេះគឺជាអំពើល្អមួយបាទដែលជាការ share នេះគឺជាការចែករំលែកមួយចំណេះដឹងដ៏ល្អសម្រាប់គ្នាយើងទាំងអស់គ្នាបាទចឹងគ្រូមិនមានមតិយោបល់លេខច្រើនណាទេគឺសង្ឃឹមថាអ្នកនរគ្នានឹងនៅរងចាំទស្សនាវីដេអូអង្គការលោកគ្រូតទៅទៀតដែលតាក់ទងជាមួយនឹងវិធីសាស្ត្រគណនាអង្គការអនុគមត្រីកោណមាត្របន្តទៅទៀតអូខេចឹងជួបគ្នានៅវីដេអូក្រោយបាទសុខភាពបងប្អូនគ្នាអូខេបាយបាយ